បាទឆ្នាំនេះគឺបើក្រុមមកពីអង់គ្លេសនឹងគឺបំបីគេហៅថាកំណត់ត្រាបើក៏ដូចជាអភូតិហេតុនឹងគឺអស្ចារ្យមែនទែនបាទដោយលីវើពូលបើតម្លាក់បាសេនៅជើងទី2បើវាបោះលទ្ធផល 4-0 អឺស្ប៉ាបើវាបោះទៅលើអាសាក់លទ្ធផល 3-2 នៅជើងទី2ហើយនិយាយរួមទៅគឺបើប្រតិការបាល់ទាត់ឆ្នាំនេះគឺអភិនេហាសាហាវមែនទេបើនិយាយទៅគឺមិនដែរមានទេមិនដែរមានដូចឆ្នាំនឹងទេបានន័យថាការវិបោះនៅជើងទី2នោះគឺសាហាវមែនទេបាទសាហាវហ៎បាទទៅស្អីបាទមិនស្អីបើអូហ្នឹងហើយបាទមិនលេសោយណាអាយឡាខោដែរបាទ how are you today បាទហ្នឹងហើយបាទសុខសប្បាយអរគុណប្រូអឺបាទខ្ញុំបញ្ជាក់ជូនបងប្អូនហ្នឹងថាបាទនៅក្នុងបាល់ទាត់បាទន័យថាវាទៅគឺវាកន្លាប់ចាក់មែនទេរយៈពេល90នាទីពេញបាទដូចយប់មិនអញ្ចឹងបាទតាំងទី1បាទស្ប៉ាបាទត្រូវបានអាសានាំមក 2-0 ហើយសួរថាអ្នកណាទៅសង្ឃឹមបាទឥឡូវអ្នកណាទៅសង្ឃឹមថាបាទស្ប៉ាវាបោកបាននៅតាំងទី2វិញឥឡូវគិតមើលមើលបាទតាំងទី1អាសាស៊ី 2-0 ហើយប៉ុន្តែចូលដល់តាំងទី2បាទស្ប៉ាបកការឬនៅគូមិនជឿនោះបាទតាមបាន2ស្មើហើយបាទ95នាទីដល់បាទថែមម៉ោង5នាទីអញ្ញាកដាល់វាទៅនឹងផ្លុំកចាយបញ្ចប់ការប្រកួតហើយបាទគាត់ថានៅសល់បាល់ជាប់ជើងអាសាជាប់ជើងស្ប៉ាណាបាទគាត់ឲ្យស្ប៉ាលេងមកបញ្ចប់បន្តិចមកស្ប៉ាបកការ2នេះហាបាទសុទ្ធបញ្ចោទីមកគ្រប់នៅម៉ោងបន្ថែមនៅសល់តែ5សេកុងទីទេនឹងបញ្ចប់ការប្រកួតហើយអូបាទយុមិញគាត់ខ្ញុំមើលខ្ញុំព្រឺរោមមកយុមិញមិនគួរឲ្យជឿថាបាទស្ប៉ាវាបកការអាភីនេះហាចុះបើពេលដែលខ្ញុំកំពុងអធិប្បាយបាល់ខ្ញុំនិយាយថាបាទវាគ្មានឲ្យអាភីនេះហាណាកើតឡើងដោយលីវើពូលទៀតទេចុះមានអីទេប្រូបានសល់តែប្រមាណ15វិ15វិនាទីទីនឹងចប់ការប្រកួត15វិនាទីបាទគាត់នឹងបាល់បាទផ្ដាច់ចេញពីបាទខ្សែការពាររបស់ស្ប៉ាមកបាទលូកាសមូរ៉ាយុមិញបាទជាវីរៈបរតរបស់ស្ប៉ាបាទ3គ្រាប់តែឯងមកលូកាសមូរ៉ាហើយលូកាសមូរ៉ានេះគឺជាកីឡាករបាទល្អមែនទែនបាទការប្រយុទ្ធមិញបាទសុទ្ធគ្រាប់បាល់ hat-trick បាទតំណាក់អាសាក់នៅអវៈដាច់អវៈកណ្ដាលបាច់ព្រាត់បាទជើងទី2បាទប្រអ្នកដែលបានមើលបាល់យុមិញបានដឹងថាវាអស្ចារ្យប៉ុណ្ណាបាទយើងអាចថាវាយីទៅគឺវាបាទវាមិនដែលមានទេបាទការវិបុលរបស់សាហាវនេះបាទចង់ថាលើលីវើពូលទៅទៀតបាទថាលីវើពូលស៊ីបាសេទៅវាសាហាវដែរអាហ្នឹងគឺបាទវាខ្លាំងជាងបាទលើលីវើពូលនេះបាទចង់មកអាគីនឹងពឹមពឹមនេះបាទវាធ្វើឲ្យអ្នកមើលវាបរំជួលអារម្មណ៍បានថាអូបាទវាទៅបាល់ទាត់បាទ2នេះ5សាហាវមែនទេមួយឆ្នាំនេះបាទហើយរឿងមួយទៀតដែលយើងគិតថាវាទេដែរប្រូអឺវាជារឿងដែលគេថាវាជារឿងចង្រៃមួយដែរបាទបងប្អូនបាទស្គាល់ច្បាស់ហើយបាទគេហៅថាតារាមហាទេពបាទតារាសិលារបស់គាត់នោះគឺបរិសុទ្ធឈ្មោះទឹកបំៃសកុនបំៃសកុននេះបាទយើងឃ្លាំមើលគាត់ចាប់តាំងពីព្រឹត្តិការណ៍ World Cup បាទនៅរុស្ស៊ីមកឲ្យតំៃសកុនបាទគាត់ពេញចិត្តក្រុមណាគឺដឹងក្រុមនឹងធ្លាក់ហើយបាទគាត់យកអាសង់ទីនអាសង់ទីនធ្លាក់បាទគាត់យកពតិកាលពតិកាលធ្លាក់បាទគាត់យកប្រេស៊ីលប្រេស៊ីលធ្លាក់បាទគាត់យកបាល់សិចបាល់សិចធ្លាក់គាត់យកក្រូអាតនៅវគ្គដាច់ព្រាត់ទៀតក្រូអាតធ្លាក់ទៀតបាទបានថាបាទសាហាវបាទក៏ទៅហើយតាមមកដល់ឆាំពៀនលីកនឹងទៀតបាទមកដល់ឆាំពៀនលីកទៀតបាទវាមិនដែរណាបាទតាមវគ្គ32ក្រុមមកបាទហើយបងម៉ៃសកូនលេងយោលលេងធ្លាក់រហូតអញ្ចឹងអាយគាត់អាខេគាត់ដូរ profile អាយុមិញនេះដាក់ spoiler ខ្ញុំថាចប់ហើយបាទនឹងចប់ហើយ spoiler យុមិញបើសិនមកគាត់គាត់ដេកបើសិនគាត់ចូលមើលយុមិញ spoiler ដឹងអាធ្លាក់ទៀតចេះសំណាងគាត់សង្វឹងគាត់ដេកបាត់ប
បើសិនជាម៉ៃសកុនបើចូលមើលយុមិញមកគាត់ដេកស្ពើ 100% ដល់ក៏ធ្លាក់ហ្មងយុមិញហ្នឹងយុមិញខ្ញុំនិយាយមែនបងប្អូនប្រូយុមិញដល់ពេលវាភើពេកហ៎និយាយបាល់យុមិញស្រែកឡើងចង់កៀងហ្មងអានេះទៅវា unbelievable ហ្មងហើយការវិបោកដល់សាហាវនេះប៉ុន្តែខ្ញុំពេញចិត្តមែនទេនឹងការតលាក់អាសាហ្នឹងជាពិសេសគឺអាក្មេងៗបើអាសាអឺពេកបើដល់អាចុងលើអីហ្នឹងអានឹងដឹងជួយមកអាចុងអាចុងទៅវាឈ្នះជួនទៅពេលឈ្នះរៀលម៉ាឌ្រីដហ្នឹងវាអឺណាអូពីឡើងចាងគេហ៎គេដឹងអាឈ្នះហើយគេដឹងបើសិតដល់ស្អីណាបើប្រកួតជាមួយនឹងកីឡាករដល់អស្ចារ្យបើកំណត់ពិភពលោកមានន័យបើសិនបើបានលេងគឺឈ្នះទៅក៏អត់បាទមានន័យដែរអាយដេកបើស្ពើជាមួយដូចមកអាក្មេងទាន់មកធំលើទៅដល់យ៉ាទៅចេះលេងបាល់មិនសល់ទៅអានេះក៏ទៅអត់ឃើញទៅក្តៅអត់រៀលមែនក៏ទៅអាមមៀតនេះខ្ញុំខាងគេខាងអាចុងដល់យីមិញយីមែនអូយីមិញមកគ្រាន់តែឃើញស្ពតម្លាក់អាសាក់មកសប្បាយចិត្តខ្លាំងមែនទេហ្មងបាទសប្បាយចិត្តហ៊ូសនឹងអាពីទៅគឺគ្មានអ្វីនឹងខ្លាយដូចយីមិញទេបាទរៀលម៉ាឌ្រីតបាទស្ប៉ៃបាអាសាក់ជួនទៅស្ប៉ៃបាអាសាក់ណែបាទស្ប៉ាណែបាទបានគេថាហេរ៉ូមែនអាយអូសំចោះបើជើងទី1តង់ទី1ទៀតយុមិញអាយអូសំចោះបាទតង់ទី2លុតឯងគ្មានឯងអាសាក់នេះប្រូបើសិនជាក្រុមណែលេងមកអាសាក់ដូចជួនទៅដូចអីបើថាលេងទុកមកអាសាក់មកទូងប់អាសាក់លេងប្រយុទ្ធល្អណាហើយបំរើវាមានពួកអាឡាសេស្កូនេអាចុងអអហីអហាគីមស៊ីជេកបាទយកមែអាចជ្រឹមមកបាលេងទេអាចជ្រឹមជួបពីណៃអូបាទក្រុមលេងទុកដូចជួនទៅវិញលេងមកអាសាតែរួចទេអាសាសុទ្ធទួងប់មកយកហ្នឹងឯងបាទលេងទៅដូចស្ប៉ាយមិញហ៊ានលេងអត់ទៅដូចស្ប៉ាហ៊ានលេងប្រយុទ្ធដូចតង់ទី2មានអីទៀតដល់ពេលគេបុកដែរខ្លាចគេតើមានអីហើយអូពណ៌ដៃកាពីអាសាដល់ពេលគេលេងប្រយុទ្ធអញ្ចឹងនេះបើចាប់ដើមភ័យចុះវាលេងប្រយុទ្ធមិនវាលេងបុកដល់តែពេលបាប៉ះមួយក្រុមការពីដូចជួនតោមានអីទៀតអាសាក់លេងរហូតតែនេះមានជួនតោណានេះស្ពើ3ខ្នាយយុមិញ3ផ្លែបាស្ពើចាក់នេះបាស្រឹកចុងកោអាយពេកយុមិញអូបាយុមិញសប្បាយចិត្តមែនទែនហើយបញ្ជាក់ជូនបងប្អូនផងមកវគ្គប្រាច់ព្រាត់នៅក្នុងក្របខ័ណ្ឌបាយូហ្វាឆាមពីយ៉ន្សលីកបាលីវើពូលប៉ាសពើអាកាប្រកួតឆ្នាំនេះគឺលេងនៅទឹកដីម៉ាឌ្រីដប្រទេសស្ប៉ានបាទនៅកីឡាដ្ឋានវ៉ាន់ដាមេត្រូប៉ូលីតាណូបាទកីឡាដ្ឋានរបស់ក្រុមអាត្លេតិកូម៉ាឌ្រីដបាទឆ្នាំនេះគឺបាទស្ប៉ានបាទធ្វើជាម្ចាស់ផ្ទះបាទវាបាច់ព្រាត់បាទនៅឆាមពីយ៉ន្សលីកងាយប្រហុសយុមាញ់ខ្ញុំនិយាយមែនមកយុមាញ់ចេះសំណាងហើយបាទបងម៉ៃសកុនគាត់ដេញលុកហើយបើសិនមកគាត់នៅមើលនឹងដឹងថាធ្លាក់ស្ប៉ៃហ្មងបាទស្ពើបានយុបមាញ់វាមានរឿងចាវាមានរឿងវានិយាយទៅវាប៉ះតិចគ្នាច្រើនដែរអាសាក់មួយស្ពើដល់តែពេលទៅការថែម៉ោងក៏វាច្រើនដែរប៉ុន្តែខ្ញុំសរសើរមកការតាំងចិត្តរបស់ស្ពើបើសំបីដល់លោកវេជេទីណូគ្រូរបស់ស្ពើក៏គាត់អត់ជឿដែរគាត់ថាវាដូចជាអពុទ្ធហេតុមួយចឹងវាដូចជាក្តីសុបិនដែលគាត់ដេកហើយងើបមកវិញថាបើកូនក្រុមរបស់គាត់ទម្លាក់អាសាក់បាននៅជើងទី2បើវាពាក្យកណ្ដាលប្រៃព្រាត់អូយបាទអស្ចារ្យមែនទែនអស្ចារ្យមែនទែនបាទយុបមិញ
បាទនឹងហើយបាទចុងរដូវកាលក្រោយបាទទៅលេងនៅបាសេឡូណាហើយបាទលឺថាដូចជាម៉ាទីដូលិកនឹងក៏ទៅដែរបាទខ្សែការពារអារលិកនឹងក៏ល្អដែរបាទខ្សែការពារវិញគ្មានបោះអាសានិយាយទៅអាសាឆ្នាំនេះយុវជនរបស់វាលឺឡើងជើងទាំងអស់មកដូលិកអអាចុងបាទអាជ្រឹមអានៅរ៉េសក្នុងអាគីមស៊ីជេកបាទឌូសានទេឌិកបាទទៅតែយុវជនល្អៗបាទចេញពីបាទក្លឹបបោះអាសា